សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាក្នុងមេរៀនថ្មីអញ្ចឹងនៅក្នុងមេរៀនទី4យើងបានសិក្សាចប់ហើយអញ្ចឹងថ្ងៃនេះយើងមកសិក្សាអំពីមេរៀនទី5វិញម្ដងដែលជាមេរៀនទី5របស់យើងនឹងសិក្សាអំពីពាក្យជួនអញ្ចឹងពាក្យជួនដែលនិយាយថាពាក្យជួនហ្នឹងគឺនៅក្នុងហ្នឹងវាមានជាកំណាព្យឬក៏និយាយថាមេសូតរបស់យើងហ្នឹងណាអញ្ចឹងនៅក្នុងមេសូតរបស់យើងហ្នឹងគឺវាមានពាក្យជួនជាច្រើននៅក្នុងហ្នឹងឥឡូវយើងមកសិក្សាពាក្យជួនទាំងអស់គ្នាតើមានពាក្យអីខ្លះចាំនេះគឺជាមេរៀនទី5ណាអញ្ចឹងមេរៀនទី5ហ្នឹងរៀនអំពីពាក្យជួនឥឡូវយើងមើលគេប្រាប់យើងថាម៉េចនេះអឺនៅក្នុងហ្នឹងគេប្រាប់យើងថាអញ្ចឹងនេះមានចំណុចកណាអញ្ចឹងចំណុចកគេប្រាប់យើងថាមេសូតខាងមេសូតខាងនេះខាងលើនេះមានពាក្យជួនមានពាក្យជួនគ្នាអញ្ចឹងគេចង់និយាយថាមេសូតនៅក្នុងមេរៀនហ្នឹងវាមានពាក្យជួនគ្នាណាឥឡូវយើងមើលក្នុងវគ្គទីវាមានវគ្គទី1និងវគ្គទី2អញ្ចឹងវគ្គទី1ហ្នឹងមានពាក្យជួនឯខ្លះឥឡូវយើងមើលមានពាក្យគេនេះប្រដាអញ្ចឹងពាក្យថាប្រដាហ្នឹងវាជួននឹងពាក្យថាថាសះបន្ទាប់មកអីទៀតអណៃអណៃហ្នឹងវាជួននឹងពាក្យអីគេជួននឹងពាក្យផ្លែកអញ្ចឹងពាក្យហ្នឹងគឺវាជួនគ្នាណាតបមកវាមានពាក្យមួយទៀតដែលគេនិយាយថាជួននឹងពាក្យដេកអញ្ចឹងពាក្យថានេះឃើញអត់ផ្លែកហ្នឹងវាជួននឹងពាក្យដេកនេះត្រង់ណាអញ្ចឹងពាក្យទាំងអស់នេះគឺវាស្ថិតនៅក្នុងវគ្គទី1ដែលជាពាក្យជួនណាបន្ទាប់មកទៀតនេះគឺជាវគ្គទី2អញ្ចឹងនៅក្នុងវគ្គទី2ហ្នឹងគឺវាមានពាក្យជួនដូចគ្នាអញ្ចឹងនៅក្នុងហ្នឹងឥឡូវយើងមើលមានពាក្យដូចជាពាក្យដៃជួននឹងពាក្យគេពាក្យថ្ងៃបន្ទាប់មកសរសេរណាសរសេរហ្នឹងវាជួននឹងពាក្យថាថាទេបន្ទាប់មកនឹងអីទៀតនេះជួននឹងពាក្យគេអញ្ចឹងពាក្យថាសរសេរហ្នឹងជួននឹងពាក្យទេផងនឹងពាក្យគេផងបន្ទាប់មកជួននឹងពាក្យទំនេរទៀតអញ្ចឹងមានន័យថានៅក្នុងវគ្គទី2ហ្នឹងគឺវាជួនឆ្លងវគ្គរបស់វាគឺមានពាក្យប៉ុណ្ណឹងអញ្ចឹងនៅក្នុងចំណុចហ្នឹងយើងបញ្ចប់ថំនឹងយើងនឹងជួបគ្នាក្នុងលំហាត់ដែលជាចំណុចមួយទៀតនៅក្នុងមេរៀនដដែលបាយបាយ